ទំដកដលង2ថ្ងៃឯទៅហើយអាខាងកើតផ្ទះដកទៅហើយកើតផ្ទះនោះឃើញសសហ្នឹងលៀនហាលដលងហ្នឹងនោះមើលទៅសសហ្នឹងលៀនហាលដលងហ្នឹងទំដកខាងកើតផ្ទះនេះដកម្នាក់ឯងបានបន្តិចនេះដកម្នាក់ឯង2ថ្ងៃធ្វើម្នាក់ឯង2ថ្ងៃហ្នឹងបានប៉ុណ្ណឹងហើយនោះគេគ្នាគេ3 4 5នាក់នោះហ្នឹងហើយធ្វើចំការអញ្ចឹងមើលនៅសល់ដលងឲ្យមើលសុទ្ធតែដលងហ្នឹងខៀវខៀវសុទ្ធតែលងអស់នោះដើមឆ្ពងក្រោយនោះអាដើមឆ្ពងអត់ឆ្លឹកនោះអាមើលឃើញមិនងាយងាងនោះនោះហើយតលិចនោះទល់គ្នាដើមជ្រៃមើលឃើញមែកនោះនោះទល់គ្នាដើមស្លៅមើលឃើញអាមួយខ្ពស់ជាងគេនោះនោះនោះដើមស្លៅខ្ពស់ជាងគេនោះមើលឡើងឃើញហើយដាក់2ថ្ងៃដលងបានប៉ុណ្ណឹងនោះដើមស្លៅខ្ពស់មិញអាហ្នឹងវាចាំងថ្ងៃមើលឃើញនោះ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 ដើមជ្រៃនោះទល់ដលងដល់ហ្នឹងតែដលងវាអត់ដុះណាំនេះវាងាប់ច្រើនពេកដាំបានច្រើនហើយតែដលងវាងាប់ច្រើនតែមើលតែធ្វើ2ថ្ងៃតែដក2ថ្ងៃម្នាក់ឯងបានប៉ុណ្ណឹងនេះហ្នឹងហើយខាងនោះគ្នាគេ3 4 5នាក់ស្អែកហ្នឹងគេចុះដកវិញហើយការគេហើយហើយហើយមើលដឹងថ្ងៃណាហើយទេស្ដាយចំការស្ដាយចន្ទីនេះនោះកូនចន្ទីមើលសុចន្ទីនោះខាងកើតនោះសុចន្ទីនោះនេះមើលចន្ទីអីចន្ទីប៉ុណ្ណេះហើយនេះនេះចន្ទីផ្កាណែននេះឃើញទេឃើញសុចន្ទីនេះនេះសពផ្កាចន្ទីឃើញទេហ្នឹងដើមចន្ទីឯប៉ុណ្ណឹងលិចក្បាលហើយចន្ទីមិនដើមតូចណាស់មែនតែនៅក្នុងដលងដលងវារូបអានេះអានៅមុខផ្ទះនេះប៉ុណ្ណេះអានេះក៏បីវត្តកាលពីឆ្នាំទៅឥឡូវប៉ុណ្ណឹងហើយនេះចន្ទីសពផ្កាណែណាផ្កាទាំងអស់ចន្ទីគ្រប់ដើមមើលមើលចន្ទីមានអីឥឡូវទៅចោលចន្ទីហើយស្ដាយដែរហ្នឹងវានៅសល់200ជាងដើមដាំ300ដើមងាប់សាមិញហើយមើលចេកចេកធ្លាក់តយងហើយហ្នឹងចេកហ្នឹងមើលមើលនេះចេកនេះក៏ធ្លាក់តយងហើយនេះនេះអស់ទៅចោលហើយ។